អារម្មណ៍អស់ក្តីសង្ឃឹមចំពោះប្រជាជាតិកម្ពុជាជាពិសេសអស់ក្តីសង្ឃឹមបំផុតនោះគឺសមាជិករបស់ខ្លួនដែលប្រមូលផ្ដុំគ្នាបានក្នុងចលនាសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរួចទៅហើយប៉ុន្តែធនធានមនុស្សមួយចំនួននៅមានលក្ខណៈមិនគ្រប់គ្រាន់នៅឡើយក្នុងការប្រយុទ្ធប្រឆាំងកំចាត់អំពើអាក្រក់គឺបានត្រឹមតែស្លូតទៀងត្រង់មិនចេះកាច់មួរអ្នកដទៃតែប៉ុណ្ណោះរីឯផ្នែកបញ្ញាការវែកញែកស្គាល់មិត្តឬសត្រូវនៅស្រពេចស្រពិលមិនច្បាស់នៅឡើយនោះទេជាពិសេសភាពអសកម្មរបស់អ្នកគាំទ្រមួយចំនួននៅតាមមូលដ្ឋានក៏នៅមានច្រើនគួរសមដែរដែលធ្វើឲ្យលោកបោកហេតុបោកផលទៅកាន់តែឃើញពីការបាត់បង់ទឹកដីដ៏កំសត់មួយនេះជាមិនខានអស់សង្ឃឹមជាងគេណាគឺអស់សង្ឃឹមនឹងអាប្រមូលបានមកជា LDP ហើយនេះប្រមូលបានមកថាគ្រាន់បានណាយកមកជួយជាតិណាអា LDP នឹងក៏បបភ្លើម៉ែអាបភ្លើបានតែស្លូតទេល្អមិនសូវចេះកាច់មួនប៉ុនបភ្លើក៏មិនណយដល់ LDP ហ្នឹងបភ្លើអត់ចេះមើលខ្មាំងមើលសត្រូវអីទេបើលោតាពីណាទេសនាឲ្យតែមានចូលពាក LDP 3 4 5ម៉ាត់ហ្នឹងអត់មានមើលទេអូលោកនេះ LDP គ្រប់ត្រយកតែមងថាខ្ញុំមើលសອບសອບទៅហើយអា LDP ហ្នឹងដេកក៏មិនស្ទើរដែរមកឃុំមកឃុំ2 300នាក់ដល់អ្នកធ្វើការ20នាក់បងប្អូនគិតពិចារណាបន្តិចមើលគាត់បានមកជា LDP ចាត់ទុកជាធនធានសម្រាប់ជួយជាតិទៅហើយមកដល់ LDP មកបន្លំដេកឲ្យដេកសូតតិចដេកប្រហែលជា 95% អ្នកធ្វើ 85% ដល់ងាកទៅមើលខ្មែរអាក្រៅសង្គមនោះមកកណោអាក្រៅសង្គមនោះងាកទៅមើលអាគមត្រប៉ដោយសារផលប្រយោជន៍ផ្ទាល់ខ្លួនអាកណោងាកទៅខាងប្រសងដែលទេសនាដើម្បីទៅលុយនោះរកប្រយោជន៍ផ្ទាល់ខ្លួននោះកោពេញសង្គមខ្មែរងាកទៅអ្នកកាន់ការងារប្រទេសជាតិនោះគឺថាធ្វើគ្រប់យ៉ាងទាំងអស់ដើម្បីរក្សាអំណាចរបស់ខ្លួនងាកទៅអគណៈបកប្រឆាំងនោះនិយាយពីមានបកក៏ឈ្នះកាលពីមានបកយំឈ្នះហើយដល់ពេលអត់បកក៏យំនៅតែឈ្នះបាទឥឡូវចង់ក្រោយមកផុតហេមិនបាច់ទៅបោះឆ្នោតទេដេកញាក់ឯងហ្មងដេកញាក់ញាក់ឯងទៀតចុយមិនដាច់អានេះក៏ស្ញាក់ឯងស្ញាក់យ៉ាងហ្នឹងមានបាក់ក៏ឈ្នះអត់បាក់ក៏ឈ្នះឥឡូវថាដេកញាក់ឈ្នះឯងទៅទៀតយ៉ាអេដល់ងាកមកឃើញ LDP ណាដេកទាំងវងទាំងវាយទៀតអញថាញ់អស់ចង្ឃឹមណាអញងាកមើលខ្មែរយួនកំពុងតែសន្ធប់ហើយចិនកំពុងតែសន្ធប់ទៀតហើយខ្មែរបាក់បើកបាក់បើកយ៉ាងយ៉ាងហ្នឹងហើយអញអស់ចង្ឃឹមណាស់រាល់ថ្ងៃធ្វើធ្វើអស់លទ្ធភាពតាស្មានតែខ្ញុំនឹងចង់បានអំណាចបងប្អូនជាការទទួលខុសត្រូវធំណាស់ខ្ញុំសប់ងៃហ៎បងប្អូនធ្វើនឹងធ្វើឲ្យអស់ចិត្តទេណាបងប្អូនប៉ុន្តែរឿងចិត្តសង្ឃឹមណាស់អស់ច្រើនហើយបងប្អូនអស់ច្រើនហើយលើសពីប្រមុខគណៈបករូបនេះបានអះអាងថាបញ្ជីបេក្ខជនឈរឈ្មោះតំណាងរាស្ត្រដែលគណៈបកបានដាក់បញ្ជូនទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្មីថ្មីនេះគឺជាង 70% សុទ្ធតែជាយុវជនដែលជាធនធានស្នូលរបស់គណៈបកមានការលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនសម្រាប់បូជាដើម្បីជាតិមាតុភូមិរបស់ខ្លួនក៏ប៉ុន្តែងាកទៅមើលប្រជាពលរដ្ឋខ្មែរវិញគឺគ្មានបដិទានៈក្នុងការសាទរនៅក្តីលះបង់ឈាមស្រស់សាច់ស្រស់របស់ពួកគេដែលជាធនធានពិតប្រាកដក្នុងការកសាងសង្គមការប្រមាថពីសំណាក់ជនរងគ្រោះកន្លងមកអាចជាហេតុធ្វើឲ្យពួកគេគ្មានកម្លាំងទឹកចិត្តបន្តការងាររបស់ពួកគេទៀតពីខ្ញុំសំប្រយុទ្ធធ្វើសេចក្តីរាយការណ៍ពីវេទិកាខេត្តព្រៃវែង
ដល់ពេលឃើញប្រជាពលរដ្ឋខ្មែរដែលអត់មានបដិទានអ្នកបែបហ្នឹងបងប្អូនខ្ញុំនឹកក្នុងចិត្តថាប្រទេសមួយហ្នឹងត្រូវបាត់បងប្អូនពួកប្រជាពលរដ្ឋខ្មែរអត់ចេះស្រោចទឹកដាក់ជីដើម្បីឲ្យអំពើល្អរីកលូតលាស់ផងគាត់អត់បដិទានអ្នកយើងលះបង់ច្រើនណាស់បងប្អូនជាពិសេសគឺចលនាស្នូលរបស់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកយើងបងប្អូនខ្ញុំថាមានគណៈបកយើងទៅមើលកោចបយើង74ហ្នឹង76ហ្នឹង74ហ្នឹង 74% ជាយុវជនឈរឈ្មោះបោះឆ្នោតគណៈបកយើង 74% យ៉ាងតិចបំផុត 74% ជាយុវជនយុវជនស្នូលរបស់យើងបងប្អូនសត្វតាជាមនុស្សដែលលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីបម្រើជាតិមាតុភូមិប៉ុន្តែងាកទៅប្រជាប្រដ្ឋខ្មែរអត់អបអរសាទរទឹកចិត្តរបស់ពួកវាទេអត់មានបដិទានអ្នកតើពួកវាណាមានការលះបង់បន្តទៅទៀតមានទឹកចិត្តលះបង់បន្តទៅទៀតបងប្អូនតបអ៊ីសរ៉ាអែលបងប្អូនពេលដែលវាចេញទៅច្បាំងវាសិតតែស្ម័គ្រស្លាប់ដើម្បីការពារមាតុភូមិរបស់វាទឹកចិត្តរបស់វាពុះកញ្ជ្រោលនៅពេលដែលប្រជាប្រដ្ឋអ៊ីសរ៉ាអែលអបអរសាទរមានន័យថាគាត់មានបដិទានអ្នកជាមួយនឹងសេចក្តីល្អរបស់តបអ៊ីសរ៉ាអែលយុវជនរបស់យើងបងប្អូនសត្វតអ្នកលះបង់ផលប្រយោជន៍តខ្លួនដើម្បីបម្រើជាតិមាតុភូមិងាកមកប្រជាប្រដ្ឋខ្មែរវិញអូហែងធ្លើអាធ្លើបងប្អូនពិចារណាមើលបើគាត់តែនៅតែផ្អែកលើផលប្រយោជន៍តខ្លួនគាត់មិនអាចយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអស់មួយជីវិតបងប្អូនតើតគាត់លែងផលប្រយោជន៍តខ្លួននឹងចោលឲ្យគាត់ដឹងថាប្រទេសនេះជាប្រទេសរបស់ពួកយើងទាំងអស់គ្នាយើងមានកាតព្វកិច្ចក្នុងការចូលរួមធ្វើឲ្យសង្គមជាតិរបស់យើងរីកចម្រើនពេលណាគាត់លែងមកដល់កម្រិតហ្នឹងណាគាត់ស្ដាប់មើលគ្រប់គណៈបកតើគណៈបកណាជាអ្នកនាំអាចដើម្បីធ្វើដើម្បីផលប្រយោជន៍ផលប្រយោជន៍រួមរបស់ប្រជាពលរដ្ឋទាំងអស់គ្នា